มาไปเจ้าทำมันนุปีเนี่ยได้ดาวเพลาชงายจีมวยគ្នាហើយដល់គោលដៅនៃដំណើរនោះបានគឺអាស្រ័យការព្រមព្រៀងប្តីប្រពន្ធដែលរស់នៅជាមួយគ្នាបានអាស្រ័យភាពស្មោះត្រង់និងការរក្សាភាពដើមឲ្យនៅដដែលមិនថាចំណងមិត្តភាពដែលដើរជាមួយគ្នាជាប្តីប្រពន្ធជាមិត្តភក្តិឬជាការបំពេញកាតព្វកិច្ចតួនាទីក្នុងភាពជាដៃគូការងារជាមួយគ្នាទេការណាធ្វើដំណើរទៅកាន់គោលដៅណាមួយបើខ្វះសេចក្តីព្រមព្រៀងរវាងគ្នានឹងគ្នាហើយមិនអាចដល់គោលដៅដែលខ្លួនឯងចង់ទៅទេប្តីប្រពន្ធដូចគ្នាយោចង់មានសេចក្តីសុខនិងសុភមង្គលកាន់ដៃគ្នាពីក្មេងរហូតដល់ចាស់សក់ស្កូវទៅបានដូចម្ដាយឪពុកយើងទៅបានទី1គឺនៅលើភាពស្មោះត្រង់បើថ្ងៃហ្នឹងប្តីប្រពន្ធយើងបង្ហាញភាពស្មោះត្រង់ឲ្យគ្នាណាឃើញទេទី1កាលណាយើងកាន់ដៃគ្នាចូលរោងការចេះមានន័យថាគេបង្ហាញភាពស្មោះត្រង់នៃសេចក្តីស្រឡាញ់និងការគោរពចំពោះយើងមួយហើយបងស្រីតោះណាហើយទី2រក្សាភាពដើមឲ្យនៅដដែលបងយល់ហើយអាភាពស្មោះត្រង់នឹងយើងមិនពិបាកយល់ទេមានន័យថាមិនកន្លងផ្លូវចិត្តមិនកន្លងផ្លូវកាយពាក្យថាមិនកន្លងផ្លូវចិត្តមិនចាំបាច់ដល់យើងទៅការប្រពន្ធមួយទៀតទេគ្រាន់តែជីដប់ប្រពន្ធតាមផ្លូវក៏កលែកឃើញប្រពន្ធគេស៊ីចុះប្រពន្ធគេកូន3អញឃើញប្រពន្ធអាចរនៅរសាកូន3ហើយអញមើលប្រពន្ធអញទៅពោះធំតាន់បានកូនមួយផងដូចអាយដូចមើលមិនយល់អាផ្លូវចិត្តគិតអញ្ចឹងគ្រាន់តែគិតហ្នឹងក៏កុំគាត់បីគិតកុំថាឡើយដល់យើងទៅកន្លងរូបកាយទៅរស់នៅជាមួយគេផ្សេងគ្រាន់តែចិត្តគិតថាប្រពន្ធឯងវាមិនល្អដូចគេហ្នឹងក៏កុំឲ្យកើតមាននៅក្នុងចិត្តយើងដាប់តើណាបងប្រុសឯបងស្រីដូចគ្នាពាក្យថារក្សាភាពដើមឲ្យនៅដដែលនឹងមានន័យថាថ្ងៃការនឹងយើងមើលប្តីយើងដូចទេវបុត្រចឹងហើយប្តីមើលមកប្រពន្ធយើងដូចទេពតិតាចឹងថ្ងៃការហ្នឹងមិនចឹងឯងបងប្អូនមើលប្រពន្ធយើងដូចទេពតិតាហ្នឹងហើយមិនដូចយ៉ាងម៉េចក្បែរដៃផងហ្នឹងហើយចឹងប្រពន្ធមើលមកប្តីដូចគ្នាដូចទេវបុត្រមិនចឹងណាចឹងអាការមើលគ្នាថ្ងៃហ្នឹងដូចទេពបុត្រទេវបុត្រនិងទេពតិតាហ្នឹងមិនមែនមើលឃើញតែថ្ងៃហ្នឹងទេមានន័យថាទៅរស់នៅជាមួយគ្នា10 20ឆ្នាំហើយចង់ប្តីយើងថ្ងៃក្រោយទៅ50ឆ្នាំអាថ្មិញក៏បាក់អស់អាសក់ក៏ស្កូវអាស្បែកក៏ជ្រួញអាភ្នែកក៏ស្វាងអាកម្លាំងក៏ថើយក៏នៅតែមើលឃើញប្តីដូចទេវបុត្ររហូតអាក្នុងចិត្តយើងហ្នឹងគឺប្តីយើងដូចទេវបុត្រជានិច្ចនៅក្នុងបេះដូងយើងចិត្តយើងឯប្តីដូចគ្នាចង់ថ្ងៃក្រោយទៅប្រពន្ធយើងកូន5កូន6ស្បែកសាច់វាមិនស្អាតដូចកាលនៅកមុំក៏ដោយប៉ុន្តែក្នុងចិត្តយើងគឺប្រពន្ធយើងដូចទេពតិតាក្នុងខ្លួនយើងជានិច្ចរក្សាភាពដើមឲ្យនៅដដែលចង់ថ្ងៃក្រោយទៅប្រពន្ធប្តីយើងប្រែរូបទៅជាយ៉ាងណាក៏នៅតែជាបរិសុទ្ធជាស្ត្រីដែលល្អបំផុតក្នុងចិត្តយើងឲ្យតែរក្សានឹងបានណាប្តីប្រពន្ធនឹងដឹងតែសុកហើយអត់ចេះបែកគំនិតចិត្តទៅអ្នកផ្សេងទេប៉ិនបើចិត្តដូចថ្មនិយាយមិញគ្រាន់តែឃើញពុនឯងនិយាយកូន1កូន2ដូចមិនសូវស្អាតហើយទៅឃើញពុនគេកូន3ដូចនៅអាស្អាតពុនគេស្អាតពុនគេអត់ដែរចូលជាក្រានផងប្តីគេគេរកអ្នកបម្រើ2 3អ្នកដាំស្លបោកគុកមួយថ្ងៃពុនគេនៅធ្វើតែកញ្ចក់នៅតែមុខកញ្ចក់មិនស្អាតហើយពុនឯងនេះណាជ្រូកណាមន់ណាទាណាបោកណាគក់ណាស្រូវណាសណាបណាសតុងណាដកណាការងារណាកូនណាចៅគ្រប់ពេញខ្លួនឯងទាំងអស់ហើយទៅរកពេលឯណាទៅថែខ្លួនដូចគេអ្នកល្អប្តីគេយកចិត្តទុកដាក់ចង់ឲ្យប្រពន្ធស្អាតបានតាយើងយកចិត្តទុកដាក់ថែរក្សាគាត់ទាំងផ្លូវចិត្តផ្លូវកាយដល់ស្អាតហ្នឹងហើយដឹងស្អាតដូចគេហ្នឹងចឹងណែកុំឲ្យចឹងបានមកបញ្ជាក់ថាប្តីប្រកែគឺប្តីប្រកែកែប្រពន្ធប្រកែគឺប្រពន្ធប្រកែកែខ្លួនឯងបន្ថែមយល់ពាក្យហ្នឹងមានន័យថាបើប្រពន្ធយើងខ្វះចំណុចណាយើងជាប្តីត្រូវកែប្រពន្ធចំណុចហ្នឹងហ្នឹងបើថាប្រពន្ធមិនសូវស្អាតរកវិធីធ្វើម៉េចឲ្យប្រពន្ធស្អាតព្រោះសម័យនេះអត់ពិបាកទេអាចង់ស្អាតហ្នឹងប៉ុន្តែអ្វីដែលពិបាករកគឺស្អាតផ្លូវចិត្តណាអាផ្លូវកាយហ្នឹងអត់ពិបាកទេដោយសារអារូបស្អាតហ្នឹងវាស្អាតមែនប៉ុន្តែផ្លូវចិត្តវាអត់មាននឹងវាមិនស្អាតដូចរូបណាហ្នឹងចឹងឲ្យស្អាតទាំងរូបឲ្យស្អាតទាំងផ្លូវចិត្តនឹងប្តីប្រពន្ធយើងដូចគ្នាប្រពន្ធយើងវាមិនសូវស្អាតរូបប្តីយើងមិនសូវស្អាតរូបដោយពិតថ្ងៃក្រោយទៅប៉ុន្តែអ្វីដែលប្តីខ្ញុំល្អបំផុតគឺផ្លូវចិត្តរបស់ប្តីខ្ញុំគ្មានអ្នកណាល្អលើសប្តីខ្ញុំទេហើយភាពស្មោះត្រង់បងអូនត្រូវចាំមានចនិចក្នុងខ្លួនយើងបានមានសេចក្តីសុខចង់ប្តីយើងធ្វើការរស៊ីចុះខេតកន្លះខែមួយខែបានត្រឡប់មកផ្ទះវិញទោះបីប្តីទៅធ្វើការខេតត្បូងឃ្មុំយើងនៅខេតតាកែវក៏ដោយប្តីចេញម៉ូតូចេញឡានទៅឲ្យគិតថាប្តីអញទៅដល់ណាក៏គាត់ស្រឡាញ់តែពុនស្រឡាញ់តែកូនដែរឲ្យចិត្តនឹងគិតចាស់បើប្រពន្ធចេញទៅធ្វើការខេតឆ្ងាយអាប្តីនៅផ្ទះគិតថាប្រពន្ធអញចង់ទៅធ្វើការ2 3ខែក៏ឡាញ់អញជាប្តីជាកូនមិនប្រែចិត្តដែរជឿជាក់លើប្រពន្ធជឿជាក់លើប្តីយើងឲ្យតែមានភាពជឿជាក់មិនគិតក្នុងផ្លូវខុសទៅកាន់គ្នាអញ្ចឹងក៏ជាហេតុនាំឲ្យមានសេចក្តីសុខនិងសុភមង្គលដែរ